មានដើមឈើខៀវខៀវអញ្ចឹងយើងថតទៅវាស្អាតទេទេសភាពស្រុកចំការស្រុកនៅស្រុកចំការស្អាតណាស់ហ្នឹងហើយទៀតចុចកោបាត់ហើយជូតែសំណាក់អត់ទេវត្តវត្តលុនអ្ហ៎មែនវត្តអីគេពពវត្តខ្ពបឈើតាមឈើត្រង់ត្រង់ស្អាតអានេះដោះប្រៃស្រូបត្រុកត្រុកអស់ហើយតែកាត់ចង់ចូលណាចូលចូលតែនេះចូលកន្លះប្រែចេះតានេះហូបអានេះប្រាប់ញ៉ាញ់ថាអានេះដីតាផ្លូវចូលដីចំការសាប់ទៅវាសបោសបាយវិញណាតាភ្លើងដល់កន្លែងស្រួលណាអ្នកមានដីដឹងតែមានមកនៅអូស្ត្រាលីឬក៏អាមេរិកក៏ដោយអ្នកមានដីសិនអ្នកមានហើយវិទិញដីនេះធ្វើទីឲ្យប៉ាលីងម្លឹងហ្នឹងហើយចាប់ដីទៅខំខ្លាំងអានេះសំខាន់ធ្វើផ្ទះទៀតចាក់ដីធ្វើផ្ទះទៀតអើធ្វើលបងធ្វើលបងហើយធ្វើលបងគូម្លាគេវិញគូទៅចូលអត់ទេអញតែឯងទៅចូលចាំមកវិញមិនបានចូលវិញអត់អីឯងចូលទៅខាងនោះមកវិញអូនេះគេធ្វើគេហ្មងធ្វើភូមិហ្មងធ្វើផ្ទះហ្នឹងធ្វើផ្ទះហ្នឹងយ៉ាងណាខ្វាយណាមិនដល់ខ្លាយបងចង់មកចង់បីខែអត់ខ្លាយមិនទេអត់ខ្លាយខ្ញុំនឹងនិយាយដល់គេបងខ្ញុំផឹកមិនទេថ្ងៃមិនហ្នឹងអត់ដែលធ្វើភូមិចាក់ដីមកសោះស្ងាត់តែជ្រាបហ្មងស្ងាត់តែជ្រាបអត់ដល់ឃើញជីមិនតងកលើមកលើមកហូតដូអឺមានហឺអាល្អល្អយកមកដាំទុកមកនេះនឹងគេស្បាត់ដើរមកដើរលើពូកហីអូថាបានមួយបានច្រើននេះឡើងទៅប៉ុនប៉ុនយកកោណាស់មកវិញដាំដាំអស់កោចាំមើលអត់អត់ចាំមកទៅមិនថាកោដាក់ដាំពេញដីទៅអូបានខែបាត់អីនេះបាទបាទប៉ុណ្ណឹងនេះបានបាញ់អត់ហើយតែមើលបងអាមកទៅលឺណាប៉ិនប៉ិនបោះយើងអានោះដែរនោះយើងទៅមើលនោះឡើយ
chua kê mẹn phụ chua cho không buồn không ai ngán nơi thang khổ chặt lằn trăng quên nái mới lan được tâm năng xong chùa nay dương ai chùa kia ban sở tức ra chả có cái đường ấy thôi dân này xôi những bài kịch tâm bành làm hai lần tự thử những bài cái đám đám chết nó ta mọt tất cả làng xa ạ. Ủa, ai đa cho một đôi hủ tầm bẩn.